ប្រធានាធិបតីចិនលោកស៊ីជីនពីងបានសម្ដែងនៅក្តីនឹករលឹកនឹងជូនពរដល់ស្ត្រីរបស់ប្រទេសចិននិងគ្រប់មជ្ឈដ្ឋាននៅមុនថ្ងៃទិវាសិទ្ធិនារីអន្តរជាតិដែលត្រូវនឹងថ្ងៃទី8ខែមីនាខាងមុខនេះសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកធនាគារប្រៃសណីយ៍កម្ពុជាផ្ដល់ឱកាសឥតដែនកំណត់លោកស៊ីជីនពីងបានផ្ញើការស្វាគមន៍នៅពេលចូលរួមក្នុងការពិភាក្សាជាក្រុមនៅក្នុងសម័យប្រជុំដំបូងដែលកំពុងបន្តនៃគណៈកម្មាធិការជាតិលើកទី14នៃសន្និសីទប្រឹក្សានយោបាយប្រជាជនចិនដែលជាកំពូលស្ថាប័នប្រឹក្សានយោបាយនៅក្នុងទីក្រុងប៉េកាំងលោកស៊ីជីនពីងបានថ្លែងថាតាំងនាមជាគណៈកម្មាធិការប្រចាំបកកុម្មុយនីសចិនខ្ញុំសូមចូលរួមអបអរសាទរនិងជូនពរដល់អ្នកដំណើរស្ត្រីសមាជិកគណៈកម្មាធិការស្ត្រីនិងសមាជិកបុគ្គលិកស្ត្រីដែលចូលរួមក្នុងសម័យប្រជុំ2ដល់ស្ត្រីនៃក្រុមជាតិសាសន៍និងក្រុមឋានទូទាំងប្រទេសចិនធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីតាមភាសាចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ0706633070 0692222 69